បើសិនជាប្រទេសនោះមានជនជាតិស្រឡាញ់ទឹកដីរបស់ខ្លួនវាជារឿងផប់ព្រេងវាសនានៃដែនដីនោះណាស់ពួកគេចង់បានតែអញ្ចឹងទេកាលណាប្រទេសនោះមានជនជាតិមួយស្រឡាញ់ទឹកដីរបស់ខ្លួនណាប្រទេសនោះគង់វង្សពួកកណ្ដាលស្រឡាញ់វាមានសាមគ្គីភាពកណ្ដាលវាមានសាមគ្គីភាពវានាំឲ្យមានសន្តិភាពកណ្ដាលនាំឲ្យមានសន្តិភាពវាមានការអភិវឌ្ឍកណ្ដាលតែមានការអភិវឌ្ឍវាមានភាពខ្លាំងនៅក្នុងហ្នឹងឯងការរីកចម្រើនតែសួរថាទឹកដីរបស់ធំតែយើងស្រឡាញ់ប្រទេសជាតិហ្នឹងដោយយ៉ាងដូចម្ដេចស្រឡាញ់ដោយបញ្ញារបស់យើងដែលយើងមើលឃើញឬក៏ស្រឡាញ់ដោយយ៉ាងម៉េចអញ្ចឹងទេបកណ្ណាជាម្ចាស់សូមបកណ្ណាសិក្សាស្វែងយល់អំពីព្រឹត្តិការណ៍សង្គមនីមួយនីមួយមុននឹងបច្ចេកយោបល់មុននឹងថាអ្វីមួយមុននឹងពោលទៅអ្វីមួយព្រោះដែលឯកឧត្តមអបាខេតលោកមានប្រសាសន៍ហើយពាក្យសម្ដីរបស់បកគោណាមួយម៉ាត់ចេញទៅគឺញោមជឿទេថាត្រូវខ្លាយទៅជាព្រះតែហ៊ានទៅថាខុសអាចធ្លាក់ពីព្រះមកប្រែតាលោកហ្នឹងឯងពាក្យសម្ដីព្រះលោកផ្ដាំហើយតែវាមានឥទ្ធិពលណាស់មួយម៉ាត់ទៅលើមួយម៉ាត់ចុះក្រោមអញ្ចឹងពាក្យស្អីដែលនាំឲ្យបកកនៅវឹកវរដល់សង្គមដល់រដ្ឋាភិបាលដល់អញ្ញាធម៌ដល់គណៈសង្ឃពាក្យខ្លះដែលវានៅក្នុងចិត្តណាដែលចេះតែនិយាយជាទៅពោលណាសូមបកគោណាម្ចាស់មេត្តាពោលដោយប្រុងប្រយ័ត្នថាតើវានាំអ្វីដល់ប្រយោជន៍ដល់សហគមន៍យើងទេណាដល់ទេបើវាអត់នាំទេពាក្យណាដែលពោលហើយវាមិនបានជាប្រយោជន៍ដល់ទេកុំពោលហើយបើសិនជាយើងមិនច្បាស់ដូចជាករណីរឿងការអភិវឌ្ឍលោកម្ចាស់យើងនៅចប់លាវចប់យួនចប់សៀមយើងទៅធ្វើមិនបើយើងមិនធ្វើការអភិវឌ្ឍជុំគ្នាទៅធ្វើមិនស្រុកណាក៏ទៅចឹងការអភិវឌ្ឍហើយពិនិត្យមើលក្បួនហ្នឹងអត់ពិនិត្យមើលរចនានៃចរន្តរបស់សង្គមហ្នឹងគេធ្វើយ៉ាងដូចម្ដេចពេលខ្លះទៀតកណាគេថាពេលខ្លះទៀតយើងដូចមានជំងឺខ្លាចបរទេសហ្មិចណាបាក់សបាប៉ុន្តែសួរថាអាជំងឺហ្នឹងយើងតឹងទេពេលខ្លះដោយសារប្រវត្តិសាស្ត្រយើងឆ្លោះគ្នាមកចង់តាំងពីធ្លាក់អង្គរមកជឿចិត្ត1000ឆ្នាំមកយើងវិច្ចក្វិចឆ្លោះតែគ្នាតោះមកតោះមកដូចចឹងដូចបាក់ស្បាដូចមានជំងឺបាក់ស្បាឲ្យទៅលឺបរទេសភ័យស្លន់ស្លោពេលខ្លះទៅអញ្ចឹងនេះសម័យយើងនេះជាពិសេសប្រសងប្រគនម្ចាស់កណ្ដាលចេះទៅបងកសម្បិនបាត់ប្រគនាឲ្យអានប្រវត្តិសាស្ត្រឡើងវិញហើយមើលរដ្ឋាភិបាលថាលោកអភិវឌ្ឍន៍នោះលោកដើរយ៉ាងម៉េចវាពិតជាអញ្ចឹងមែនទេទឹកដីយើងបានយើងរក្សាបានដោយប៉ុណ្ណេះដោយលំបាកតើអ្នកណាប្រគនាម្ចាស់នឹងហ៊ានអាលើកដៃកាត់ដីនឹងទៅឲ្យពលរដ្ឋប៉ុន្តែកិច្ចការរដ្ឋាភិបាលខ្លះវាមិនមែនគេបរិហាយម្ដងគ្រប់ទរឿងដូចយើងនៅវត្តអញ្ចឹងរឿងខ្លះក្នុងវិន័យមិនឲ្យប្រាប់អនុសម្បត្តិណាអាយដាមវិន័យខ្លះព្រះអត់ឲ្យនិយាយប្រាប់ប្រសក់ទេពេលកាត់ទោសលោកសង្ឃអត់ឲ្យប្រាប់ទេដូចយើងត្រូវសង្ឃគេទៅសេះអីមានហេតុប្រាប់អនុសម្បត្តិណាត្រូវទោសកិច្ចការខ្លះមនុស្សវាអត់យល់
ចឹងកណ្ដានិយាយក្នុងទីនេះចង់ឲ្យប្រគុណាអ្នកស្រុកបានបងយើងមេត្តាសិក្សារឿងហ្នឹងឲ្យបានចឹងទៅប្រគុណាពូលមួយម៉ាត់មួយម៉ាត់មួយពាក្យមួយពាក្យមកវាអត់ខុសទេដោយសារតែវាច្បាស់លាស់វាពិតប្រាកដវាចឹងកណ្ដាដោយកណ្ដាចឹងមករយៈចុងក្រោយនេះគេថាមានអ្នកខ្លះគេថាអូប្រគុណាជេកណានឹងអាខមមិននឹងមិនអស់ចិត្តនៅខ្លះជេកណាតាមសម្លេងខ្ញាល់ឲ្យកណាស្ដាប់ទៀតអាយដល់អាថ្មគេជេដែរអត់ដឹងរឿងឯងសោះគេជេណាគេអ្នកខ្លះគេថាបើរៀនចប់ពីអាមេរិកមកហើយមិនគួរមិនសឹកជួលកសាងជាតិទៅទៅចឹងទៅអូពុទ្ធោហើយប្រទេសត្រូវការគ្រប់ផ្នែកទាំងអស់បព្វធម៌ប្រពៃណីសាសនាពេទ្យអសរសាស្ត្រទាហានប្រសពលោកទាហានតែម្នាក់ក៏មិនអាចការពារទឹកដីបានវាត្រូវគ្រប់ជ្រុងទៅព្រះអង្គតែម្ដងក៏មិនអាចថែរក្សាសាសនាបានបើអត់ញោមមិនយើងមានអីឆាន់អ្នកណាចេញមកកសាងវត្តរុស្ស៊ីកសាងវត្តអត់ទេអញ្ចឹងមកប្រទេសទាំងអស់ហ្នឹងវារួមទាំងអស់កណាចឹងទូលប្រកេនទូលប្រកេនត្រឡប់មកវិញថាតកតងនឹងរឿងជាតិសូមបករណាសិក្សាឲ្យច្បាស់សិក្សាឲ្យយល់ដូនតារបស់យើងទាំងអស់គ្នាហ្នឹងប្រឹងដែលនៅសល់ប៉ុណ្ណឹងមិនសល់គេឲ្យទេណាសល់យើងការពារណាមិនគេឲ្យយើងទេស្លាប់ប្រមាណរក្សាទឹកដីបានប៉ុណ្ណឹងហើយបើសល់ប៉ុណ្ណឹងបើយើងនេះទៅទៀតហ្នឹងជ្រាកទៅឲ្យដូចគេថាអញ្ចឹងទៀតណានោះនឹងថាមិនទេណាយើងគិតតែប៉ុណ្្នឹងទៅប្រគល់ណាពុទ្ធបរិស័ទកាន់កំភ្លើងផងការពារទឹកដីថែរក្សាសាសនាផងយើងមិនកាន់កំភ្លើងតែយើងថែរក្សាសាសនាអញ្ចឹងហេតុណាមួយដែលវានាំមកឲ្យពិបាកដល់ញោមរបស់យើងសូមលោកម្ចាស់ជួយកំហុសដល់ធ្ងន់មួយដែលយើងកើតមានឆ្នាំ1975ណាអាហ្នឹងវាកើតចេញតែអំពីការយល់អំពីមនោគមវិជ្ជាហ្នឹងកាលកណានៅអាមេរិករៀននៅអាមេរិកពេលធ្វើបទបង្ហាញម្ដងកាលណាមិនដេញចង់និយាយឈ្មោះពួកទេពួកគេសួរមកវិញថា why ហេតុអីបានអ្នកឯងសម្លាប់គ្នាអ្នកឯងកណាវាមិនដឹងឆ្លើយថាយ៉ាងម៉េចណែកណាអត់ដេញចង់និយាយឈ្មោះហ្នឹងទេដោយសារតែគេសួរកណាឆ្លើយមិនចេះវាធ្លាប់ទៅពួកហ៊ីតលែរសម្លាប់ជីវីសវាធ្លាប់ទៅជនជាតិមួយទៅសម្លាប់ជនជាតិមួយអានេះលេងខ្មែរលេងគ្នាឯងមកហើយក៏ជាប្រវត្តិសាស្ត្រដ៏អាក្រក់ក្នុងព្រះពុទ្ធពិភពព្រះពុទ្ធសាសនាដែលពុទ្ធបរិស័ទសម្លាប់សម្ដេចព្រះសង្ឃរាជខ្លួនឯងណែសម្ដេចព្រះសង្ឃរាជហ៊ុនតាននោះអ្នកប្រាជ្ញដល់បីពេញអាស៊ីអាគ្នេយ៍ត្រូវពុទ្ធបរិស័ទសម្លាប់អ្នកខ្លះកណាថាអញ្ចឹងថាពលពុទ្ធមិនពុទ្ធបរិស័ទទេពួកពលពុទ្ធមិនណាបើមានកណាក៏ពលពុទ្ធដែរនោះភូមិកណានោះមកគ្រួសារកណានោះពលពុទ្ធក៏មានទាហានរដ្ឋាភិបាលក៏មានបារាក៏មានអានេះមនុស្សគុំវាកើតអញ្ចឹងថាលោកចាស់យល់បានទេថាពិបាកយល់តែមិនទៅយល់ដល់រហូតដល់យល់បានទេដល់អានដល់យល់អញ្ចឹងណាប្រគុណណាតើប្រគុណណាយល់មិនស្រួលកំហុសកើតមានហើយឆ្នាំ75ហើយយើងរំដោះប្រទេសពីមនុស្សគុំមិនម្ដោះអីទេជនជាតិយើងទេណាលោកចាស់អង្គណាធ្លាប់នៅទុលដែនទុលដែនថៃទុលដែនអីពេលដែលយើងរត់
ពេលដែលយើងប្រទេសយើងបែកបាក់ទេអីគេខ្លះគេមើលងាយយើងណាស់បងណាត្រប់នោះជាដែនដឹងហើយប្រទេសកាន់ពុទ្ធសាសនានេះប៉ុន្តែអត់ទេកណ្ដាឃើញនឹងភ្នែកណាឲ្យតាជាតិយើងបែកបាក់កុំសង្ឃឹមថាបរទេសគេឲ្យតម្លៃយើងនោះអញ្ចឹងបកូនណាវត្តជាមជ្ឈមណ្ឌលមួយដែលពុទ្ធបរិស័ទឲ្យតម្លៃណាស់វត្តដាច់ខាតត្រូវជាកន្លែងដែលពុទ្ធបរិស័ទអាចចូលមកជួបព្រះអង្គបានជាទីកន្លែងដែលបង្កើតនូវសាមគ្គីធម៌ជាទីកន្លែងឲ្យនូវសេចក្តីសុខជាទីកន្លែងដែលប្រោះព្រំស្រោចស្រពអ្នកភូមិនូវមេត្តាករណាហើយក៏ជាកន្លែងដែលលះបង់អ្វីគ្រប់យ៉ាងសម្រាប់សង្គមជាតិដែរព្រោះហេតុដូច្នេះសូមបករណាជាម្ចាស់អង្គសោភិក្ខុសាមណេររបស់យើងឲ្យដើរផ្លូវត្រូវជាពិសេសឲ្យធ្ងន់នៅក្នុងធម៌ស្រឡាញ់សង្គមញោមយើងការដឹកនាំប្រទេសជាតិនឹងវាអំបានល្អឥតខ្ចោះ 100% វាតែងតែវាតែងតែមានចន្លោះវាមានប្រហោងអញ្ចឹងស្ដាប់អាដាមមានប្រសាសន៍ហើយអ្នកចាំជេរមិនទៅទេណាដូចយើងដឹកនាំវត្តអញ្ចឹងប្រគល់ទៅនឹងវត្តអញ្ចឹងវាតែងតែមានចន្លោះប្រហោងអញ្ចឹងអាការចន្លោះប្រហោងហ្នឹងគួរខ្លាយជាទីជួយជ្រោមជ្រែងរបស់យើងបំពេញបន្ថែមទៅណា